ខ្ញុំធ្លាប់ជួយយួនខ្ញុំបានរំលឹកឯកតាមហ៊ុនសែនថាខ្ញុំជួយយួនរហូតដល់អស់រាជបល្ល័ង្កយួនជាមនុស្សកពើវាជាកពើអកតញ្ញូប្រមាថខ្ញុំមួយថ្ងៃមួយថ្ងៃនិយាយអស់ហើយមិនចេះកាប់ខ្ញុំបានរំលឹកឯកតាមហ៊ុនសែនថាយួនជាមនុស្សកពើវាជាកពើអកតញ្ញូប្រមាថខ្ញុំមួយថ្ងៃមួយថ្ងៃនិយាយអស់ហើយមិនចេះកាប់